បាទនេះបងប្អូននេះមេនេះផើមខ្លាំងហ្នឹងក៏មិនតែគាត់ថាយើងដាក់ឲ្យអួតឈ្មោលតិចតិចណាអួតពីរថ្ងៃទៅឲ្យពោវាចាស់ល្អហើយមួយថ្ងៃយើងដាក់ចូលក្នុងកែវយើងពីរបីនាទីទៅហ្នឹងកុំដាក់យូរពេកទៅយូរពេកហៀពងអស់ហើយបាទអានេះបានរោបងប្អូននេះបាទអានេះរោទីមកសិតហ្មងទុំជួលឈ្នះដេញខំហើយមើលវាខំខ្លាំងយើងដកវាចេញបងប្អូននេះគាត់ដេញខំអញ្ចឹងខូចពងបែកពោះហ្នឹងហើយខំតិចណាអូឲ្យខំពេកហ្នឹងហើយតែយើងទុកយូរអត់មើលអាឈ្មោះខំខូចកតុយអស់ខូចត្រីអស់អានេះដាក់ឲ្យវាស្រាវវាហ្នឹងហើយតមកទៀតល្ងាចឲ្យវាអួតពី3នាទីទៀតបាន2ថ្ងៃយើងសម្ព័ន្ធវាក្នុងធំក៏យើងប្រកាសយកហ្មងហ្នឹងហើយអានេះក្បួនប្រកាសទីខំខំរបស់ខ្ញុំតែប៉ុណ្្នឹងហើយនេះបានរោបងប្អូនគ្នាបាទអានេះក៏សម្ព័ន្ធវាដែរបងប្អូនគ្នាបាទអានេះបានល្អបាទអានេះមេមេឥណ្ឌូដែរបាទនេះនេះយើងទុកសម្ព័ន្ធនេះហើយមិនសមមិញដាក់ភ្លេចដកចេញខំផ្លិចទៅអស់លីងអានេះស្អែកចាប់ដល់ប្រកាសហើយព្រោះយើងសម្ព័ន្ធយ៉ាង3ថ្ងៃហើយនេះអួតផើមឲ្យមេផើមដល់កូនកូនមីស្ទ័រនេះហ្នឹងហើយអានេះច្បាស់ល្អបាទខំអានេះឈ្នះបាន2លាន20ម៉ឺនបាទនេះណា